យើងរៀបចំអីវ៉ាន់ check out ហើយហើយតែខែអត់ទាន់ចាញ់ហើយយើងកំពុងតែធ្វើដំណើរទៅញ៉ាំអាហារពេលព្រឹកនៅអាស៊ានដដែលអាស៊ាននៅបាត់ដំបងទេ នោះជំទាវតាំងយប់មិញជំទាវសល់ចំហាយដល់ព្រឹកទៀតចាយប់មិញជំទាវហើយឥឡូវសល់ចំហាយដល់ព្រឹកជំទាវទៀត អេសកាប៉ាំងនោះ សំខាន់នៅអេសកាប៉ាំងនៅឡើយឈុតសពុតសឡើយចាឯងតែថ្ងៃហ្នឹងថ្ងៃហ្នឹងទៅដើរលេងណាចេះដឹងអត់ដឹងថាឈុតហ្នឹងវាស៊ីមួយស្ប៉េះដើរលេងអត់កន្លែងដើរលេងអត់ទេនេះអត់ទេតែមកដើរទេ1500មកឆ្ងាយមានអារម្មណ៍យ៉ាងណាដែរមិនសើមិញនឹងការដើរលេងហត់អត់ មានការសប្បាយជាខ្លាំងចា សប្បាយជាខ្លាំងណាស់ចាំមិនដែរ ណាដើរនឹងឈឺជើងហើយ អញ្ចឹងចេះគេឲ្យដើរលេងដែរគេមិនឲ្យរត់លេងហើយយើងក៏ដើរលេងជិះចឹងឯងក្រោយគេលេងបបួលដើរ មេ ណា មេមេរត់បណ្ដោយចាលើ មិនដែរបងយប់មិញយប់មិញមិនដែរ ទៅដល់បាត់ដំបងអត់ចង់សួរចឹងមែន អត់ទេខ្ញុំអត់សួរចឹងទេខ្ញុំសួរថាយប់មិញគឺខ្ញុំមកដល់ខ្ញុំអត់ឃើញបងចាខ្ញុំមានអារម្មណ៍ថាបាត់បង ទៅដល់បាត់ដំបងអត់សួរចឹងណា ឥឡូវយើងមកដល់ហាងដើម្បីតែយើងញ៉ាំហើយយើងមកហាងដដែល មេតាមស្គាល់លីសាមិនមេតាមស្គាល់លីសា ឆ្អឹងជំនីហ៎ មេអង្គមាន ចឹងខ្ញុំយកបាយឆ្អឹងជំនីសាច់ជ្រូក មកមកមកកំលី ខ្ញុំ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 យកដល់បើដែរបាយឆ្អឹងជំនីខ្ញុំអត់យកឆ្អឹងបាយបាយឆ្អឹងជំនីដែរ បាយឆ្អឹងជំនី បាយណាបង ចាអេ អាប៉ងសាច់ជ្រូកយកបាយសាច់ជ្រូកយកដូរដូរយកឆ្អឹងជំនី ចាយើង ឥឡូវឆ្អឹងជំនីបី មកចាចាវ៉ាណាវ៉ៃ បាយជ្រុកណាបង បាយឆ្អឹងជំនី3ចានជំនី ថាមុនណា អឺបាយសាច់មាន់ចៀន បាយមិនជៀនណាជៀនផ្លូវណា ខ្ញុំយកទ្រូង បាយងក៏មកញ៉ៃញ៉ៃទៀតរឿង ខ្ញុំផានេះញ៉ៃញ៉ៃមែនបើ មន់ហើយនឹង អឺ ស្រួលអូខេ ស្រួលស្រួលហើយបាយនេះ បាយស្រួលថយ ឯណាំយូរអត់ឯណាំក្រោយគេម្ដងធ្វើទាំងអស់ឆ្ងាយហើយឯណាំដែរណាំក្រោយគេខ្លាចអំដូចអំរីក្រោយគេ អូ ទឹកស៊ុបខ្ញុំដាក់ឈាមមកជ្រួយ បើបាយហើយណាំទៅមុនគេចាកំងបាយហើយណាំមុនគេ ខ្ញុំចូលចិត្តញ៉ាំឈាម បាយលោកឡា ហាក្មេងតូច បាយហើយណាំដែរ សាក់អី បងភា យកបាយហើយណាំប៉ុន្តែយកស៊ុបអឺដាក់ស៊ុបគ្រឿងច្រមុះ បាត់ដំបងបាត់ដំបងមានអ្វីឆ្ងាញ់ទេ មានហោហើយមិនខ្វឹងទេណា តើមានអ្វីខ្លាំងកើកននិថាសូមមេត្តារៀបរាប់ប្រាប់បង សូមចាំស្ដាប់ខ្ញុំរៀបខ្ញុំរាប់ប្រាំបងសូមចាំស្ដាប់ខ្ញុំរៀបខ្ញុំរាប់ប្រាំប អ ង រគុណនួនល្អបងចាំស្ដាប់ហើយ បាត់ដំបងបាត់ដំបងមានសំបែបយ៉ាងមានមកប្រេងមកប្រាងដល់ខ្ទីនឹងស្វាយខ្ទីងហើយក្រូចពោធិ៍សាត់ផ្អែមឆ្ងាញ់ពិសេសចាំខ្ញុំបាន ចាអរគុណច្រើនសម្រាប់ការតាមដានវីដេអូសម្រាប់ដំណើរកម្សាន្តនៅខេត្តបាត់ដំបងគឺយើងចប់តែប៉ុណ្ណេះបន្ទាប់ពីយើងញ៉ាំអាហារពេលព្រឹកហើយគឺយើងធ្វើដំណើរឆ្ពោះទៅខេត្តពោធិ៍សាត់ម្ដងចាចាជួបគ្នាវីដេអូបន្ទាប់នៅខេត្តពោធិ៍សាត់ម្ដងចាបាយបាយ។